បាទគ្រប់នឹងជំរាបសួរបងប្អូនបាទថ្ងៃនេះបាទសូមបង្ហាញបាទឡានមួយគ្រឿងទៀតណាបាទ LE បាទ Camry បាទ07បងប្អូនណាបាទឡាននេះទើបកាត់ចូលបានថ្មីថ្មីទេបាទទឹកថ្នាំគឺថានៅអាឡូងស្រិលបងប្អូនណាបាទស្ទាបទៅអត់មានគ្រើមមានអីទេហើយមកមើលផ្នែកខាងក្នុងវិញគឺថាផែនឡាននៅស្អាតណាបាទនៅខ្ចីញញបាទអឺសម្រាប់បាទផ្នែកខាងក្នុងគឺម្ចាស់ដើមគាត់លេងកបោនបងប្អូនណាបាទកបោនគឺថាលេងស្អាតមែនទែនបាទសូម្បីតែចកោតក៏កបោនដែរបាទហើយតាបឡូណាបាទអឺខាងក្នុងគឺថាលេងកបោនឡើងខ្ចីញញបងប្អូនណាបាទអត់មានដាច់ដោយអីទេហើយកម្រាលជើងវិញគឺថា VIP តែម្ដងបងប្អូនបាទអញ្ចឹងវាងាយស្រួលបាទនៅក្នុងការសម្អាតបាទហើយនេះផ្នែកខាងក្រោយណាបាទផ្នែកខាងក្រោយក៏ដូចគ្នាដែរបងប្អូនបាទផែនឡានគឺថានៅស្អាតខ្ចីញញតែម្ដងបងប្អូនណាបាទម្ចាស់ដើមគាត់ជិះថែណាបងប្អូនណាបាទអញ្ចឹងបងប្អូនណាដែលកំពុងតែស្វែងរកបាទ LE បាទ07បាទភ្នំពេញពី BT ណាបាទអាចអញ្ជើញមកមើលមើលគ្រឿងនេះមកគឺថាបាទសបកកង់បាទយ៉ានេះហ្នឹងគឺថានៅខ្ចីញញណាបាទហើយសំបីតកម្មញ៉ៃបាទកន្លែងកាត់បួហ្នឹងគាត់ថានៅព្រុយនៅអីស្អាតខ្ចីញញណាបាទហើយអានេះផ្នែកខាងក្រោយបងប្អូនបាទអូយនិយាយរួមទៅខ្ចីមែនតើបាទតសើមកបាទអ្នកជិះហ្នឹងគឺថាបាទម្ចាស់ដើមទៀតបងប្អូនបាទម្ចាស់ដើមហើយគាត់ចូលទៅជិះហ្នឹងមិនដឹងជិះរបៀបម៉េចទេបាទលើស្អាតខ្ចីញញអាលងស្រិលមកបងប្អូនណាបាទហើយអញ្ចឹងមកគ្រឿងនេះបើថាបងប្អូនយកទៅជិះគឺចំណេញមែនតើបាទមិនបាច់ថែមថយអីទេណាបាទគឺថាម្ចាស់ដើមគាត់លេងរួចហើយបាទហើយតម្លៃធូរធូរទេបងប្អូនណាបាទជាងបើថាបងប្អូនដែលកំពុងតែស្វែងរកបាទចាប់អារម្មណ៍អីអាចអញ្ជើញមកមើលនៅឃ្លាំងមកបាទគឺថាយើងកាត់បានមួយគ្រឿងនេះគឺថាបាទបាទអែមបងប្អូនណាបាទអញ្ចឹងចាប់អារម្មណ៍អាចតាក់ទងបងប្អូនមកហើយលេខទូរស័ព្ទមាននៅលើវីដេអូស្រាប់ណាបាទអរគុណ។